ម៉ែបងប្អូនថ្ងៃនេះដែរនេះមុខម្ហូបថ្ងៃអាទិត្យបាទមានត្រីស្រស់ស្រស់ល្អមានច្រើនបងប្អូននេះមានត្រីចង្វាមូលញ៉ាំស្លម្ជូរត្រីឆ្ពិនសម្រាប់ឆ្ងល់ជ្រក់បាទបាទមាននេះនេះពឹសសម្រាប់ស្លម្ជូរឆ្ងាញ់ណាស់បងប្អូនឆ្ងាញ់មែនតើហើយស្បៃមួយនេះមកអែមណាបងប្អូននេះបាទនេះត្រីឡាប់យ៉ាឡាប់យ៉ាខម យ៉ាខមយើងទឹកកំពងសាប់ទឹកត្រីស្វាយត្រីប្រាស្លម្ជូរគ្រឿងបងប្អូនត្រីពោត្រីកែលតពាំងឆ្ងាញ់បងប្អូនឆ្ងាញ់មែនទែនមិនច្រើនមែនទែនបងប្អូនកែទីគ្នាបងប្អូនឆ្ងាញ់បងប្អូនស្លម្ជូរគ្រឿងចូលប្រហើចូលកោសណ្តែកនេះជៀនជួនបងប្អូនជៀនជួនតែសណ្តែកជៀនជួនឆ្ងាញ់ណាដាក់សៀងដាក់តិចមកអែមណាស់បងប្អូនអែមមែនទែនបាទប៉ិនប៉ិនជ្រក់ ជ្រក់ក៏បានឆ្លងជូរទៅឆ្លាំងឆ្លងគោបងប្អូននេះទៅឆ្លាំងទៅឆ្លងគោឆ្ងាញ់បាទនេះទៅវ៉ាមូលឆ្លងជូរបាទឆ្លងជូរឆ្វៀតទាំងឆ្វៀតទៅក្រានយើងក៏បានណាឆ្លងជូរដូចគ្នាបាទហើយនឹងនោះទៅកេះទៅកេះនេះវាជាជួនទៅត្រូវប្រឡាក់អូឆ្ងាញ់មែនតើទៅចោះសតពងបងប្អូនចោះអូខេជំរាបលា។